โจรมตัวสนานสิทธิ์โยรบายืงนะในครองเปียนี้บ้องโพนออกมาชุดมาครองกับพลายไมทีวีล้างมาสมใจในเรื่องเจ็ดปรายไซโอ้จ้าบาจะพูดถ้าเจ็ดปรายไซอย่างนั้นสมใจตัวสนานบดต่อเติมมาได้มั้ยเนี่ยสีลุยจังเด้อตาว่าไม่ตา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 ปรับให้มันตรงอ่ะตา300จ้ะตาน่ะหอยลุยไอ้ตกน้ําหมักตกประมาณบาท300บาท300ประปวนน่ะตา300จ้ะตาน่ะโอ้ยบาทลุย300ซะสมาบาทมีมากิโลอ่ะ300ខ្ញុំយកតែទិញស្លាហូបពីផឹកមិញចាំបាច់នៅលូទាំស្អីហើយឯងទិញស្លាទិញតែ300អាចអត់ដងដែរទិញម៉ានអូយលោកអើយលោកចែកគេតែ100មកអស់លុយក៏មិនលិញឯងតាតាតាខ្ញុំនឹកឃ្លានដូចឃ្លាននំប៉ាវតាអូយកុំទៅហូបនំប៉ាវអស់លុយច្រើនគេកោយើងនេះកោមកឯងគិតមើលមកសៅទិញម៉ានទិញមកធ្វើបានប៉ុណ្ណេះបាននំប៉ាវ20មកលក់1 2000ថ្លៃខ្ញុំឃើញគេហូបដំណងតាខ្ញុំចង់ដឹងជាមិនបាច់ហូបណែណែណែបើចង់ឃ្លាននំប៉ាវឯងទៅមើលខ្វាត់ក្រោយផ្ទះយើងអាប្រប៉ុននំប៉ាវហ្នឹងទៅហើយបោកភូសស៊ីវាទៅអានោះរសជាតិវាដូចខ្វាត់តែតាឧទាហរណ៍ថានំប៉ាវហ្មងទៅចឹងហើយបើចង់ដឹងរសជាតិវិញយើងហូបខ្វាត់ហើយយើងទៅសួរគេអ្នកហូបនំប៉ាវចង់ដឹងថារសជាតិម៉េចគេប្រាប់មកដូចតែហូបខ្លួនឯងដែរទេចឹងចឹងហ៎ចឹងអើគុំតែបាច់គិតប៉ុនឯងសោះមិញខ្ញុំឃើញអានទឹកមួយនៅនេះគេមកពីកំពង់សោមដូចធូធារបស់គេហ្នឹងធូធារធូធារតែឯងគិតថាបើថ្ងៃណាបានទៅលេងកំពង់សោមទិញងាវ2 3យកមកស៊ីឯងស្អីគេតែពេលឯងចង់ហូបងាវអាទិញតែ3មកបានគេទៅហូបអីងាវហ្នឹងទិញតែលីហាទៅបើតែគ្នាសោះលីវាផ្សេងងាវវាផ្សេងផ្សេងយ៉ាងម៉េចលីហាហើយងាវបងប្អូនចដូនមួយគ្នាតាអូម៉ែឪវាបងប្អូនគ្នាហ្នឹងហើយតែគ្នាហ្នឹងអញ្ចឹងងាវវិញលីចដូនមួយតែតែពេលឯងគិតដូចច្បាស់ហ៎ងាវនឹងតែឯងហូបខាតស៊ីងាវខាតបើសិនជាលះយើងចំណាញ់ចំណាញ់ដល់ពេលបាយថ្ងៃត្រង់អញ្ចឹងណាអាងាវនឹងវាខាតក្រូចឆ្មាវាខាតអំបិលអាមេរិកអីនោះហើយដល់អាលះនេះខាតតែអំបិលទេតាដល់ពេលបាយតែឯងប្រឡាក់ហូបយើងមិនហៅវាតែឯងជក់តែអំបិលទៅជក់អំបិលដល់ពេលងាយឡើងយើងជក់អាអស់ចិត្តអំបិលហ្នឹងងាយឡើងខ្ញុំឆាអាលះឲ្យតែឯងហូបទៀតអើបាទពីមុខហ្នឹងហើយឃើញអត់អឺជក់លះតាបងអែមចានៅពីនេះអី500ចែកគេអូយកុំទៅទិញបងអែមស៊ីខាតទេឃ្លាន500ពីរនាក់នេះមិនធម្មតាកោយើងឥឡូវខ្ញុំឲ្យអាគ្រឿនទៅផ្សារមក2000ឲ្យទិញបានឆ្អឹងស៊ុបហ្នឹងឲ្យធ្វើម៉េចស្ងោបានមួយឆ្នាំហើយទិញណែស្កអីគ្រឿងក្រៅអីយកមកធ្វើបង្អែមហូបផ្ទះយើងអស់តែគេតែឯងឲ្យទៅដល់2000 2000អូដល់500ទៅផ្សារអត់ទេឡានបងបងឯងអូអត់ស្រាលណែយើងមកបង្អែមយើងធ្វើហូបខ្លួនឯងបានទៅចំណាញ់ចូលគេអូមកអត់ស្ដាប់សំលេងគេមកទីលុយបើកភ្នែកឡើងធ្វើមុខស្អុយព្រោះអត់លុយយកទៅសងគេអាយពាក់លុយគេបើវាដៀមដាមដៀមដាមឯងទេអានេះបិអើមកឲ្យលោកមួយអញវាអត់កូនជាយកឲ្យមកចិញ្ចឹមខ្ញុំមិនបានអីខ្លះគ្រឿនបានទៅយូរម៉េចហើយយូរវាកង់វាអត់ច្បាស់បដៅរត់អុយកង់អត់ច្បាស់ឯងដាក់អើបើអត់ច្បាស់អត់មានផងឯងឲ្យលុយទៅទិញច្បាស់យូរណាស់អត់ចេះដាក់សុកចិត្តឲ្យវាបដៅដល់ឲ្យវាបដៅឡានទៅអស់លុយខ្ញុំឯងអាឥឡូវមិនលុយ2 3000ឲ្យទៅទិញឆ្អឹងស៊ុបយកមកស្ងោស៊ុបស៊ីមកបានហើយចង់ឃ្លានស៊ុបឯងហើយខ្ញុំវាអស់កម្លាំងហងបាទអេតើបានឆ្អឹងខ្មោចពីណាមកឬកិនឆ្អឹងគោតើតែឯងថាឲ្យទិញឆ្អឹងស្ងោស៊ុបឯងអញឲ្យឯងទៅទិញអាឆ្អឹងច្រឡាក់ច្រឡោចច្រឡោចវាមានជាប់ទៅសាច់ឯងយកឲ្យវាជាប់សាច់ខ្លះមកយកឆ្អឹងនេះណាទីកាត់ហ៎ខ្ញុំឃើញវាជាប់សាច់ខ្លះដែរខ្ញុំឲ្យគេចលេះយកចេញអស់ខ្លាចតែឯងស្អីដែរចង់បានឆ្អឹងសុទ្ធទេអូយឯងឯងអីក៏លប់បន្ធូរបងមកអាគ្រឿនណាប្រាប់គេថាឲ្យទិញឆ្អឹងមកស្ងោស៊ុបគេខំយកឆ្អឹងសុទ្ធមកឲ្យហើយឆ្អឹងណាឲ្យទិញប្រមាណអាហ្នឹងគេរើស1500រើសឯណា
ក្រោយទៀតអញក្តៅមេបរីងៀងមកតែប្រាប់ថាទិញសាច់ចលេះទិញសាច់ចលេះមកឲ្យបាត់ហើយប្រាប់ទិញឆ្អឹងឲ្យទៅទិញទៅទិញឆ្អឹងស៊ុបឲ្យទៅទិញឆ្អឹងគោអាចខ្មងខ្មងវាយកមកឆ្ងោស្ងោស៊ុបស៊ីឲ្យទៅទៅទិញយកឆ្អឹងសុតអាចឲ្យគេកវាត់ចោលទុកខ្ញុំស្ងោនេះយាយមកខ្ញុំអាចចងអញចង់ដឹងវានៅក្លិនគោអត់នៅក្លិនគោដែរតើតានៅក្លិនគោអូលហុង3 4មកដាក់ស្ងោរចាំឲ្យនៅក្លិនគោដែរតាឲ្យតែមានក្លិនទៅយើងស៊ីតែលហុងហ្នឹងឲ្យកំរិះពេកបានខ្ញុំទិញមកអាហ្នឹងវាវាថោកស៊ីទៅឯងចុះបងអែមបាទបងអែមឥឡូវផ្លែឈើបងអែមអញឲ្យទៅទិញប្រដាប់ប្រដាស្ដែកស្គរអើហ្នឹងឯងអានេះស្គរអាហ្នឹងទិញបានតើដឹងកន្លះគីឡូបានឲ្យទិញតែ200មកទិញដល់កន្លះគីឡូ200ធ្វើបងអែមកើតអីអត់ការទេតាអត់ការយើងធ្វើបង្អែមទុកអាហ្នឹងស្ដែកណាស់ណាស់តង្កតំណើបអាហ្នឹងស្ដែកតែស្ដែកថ្លៃអាស្ដែកថ្លៃអាអាថ្លៃឲ្យទិញស្អីមកវិញទិញតគួនបបតំណើបតគួនទៅឆ្ងាញ់តាអាក្រឿនបានហាក់តគួនណាយកបង្អែមកាត់អាអាទិញតគួនទិញមករះយកមកធ្វើប្រកាច់អីគេណាធ្វើតំណាប់តគួនទៅមកតាអោយយាយឲ្យស៊ីកើឲ្យមកអញ្ញាអញ្ញាតាបងឯងថាចង់បានអាណាថោកថោកពេលទៅជាចឹងឃើញហីតាជួយប្រាប់ខ្ញុំតិចមកអាតណាប់មរះគេធ្វើមិនខ្មិចមរះហ្នឹងសងខ្យាលសងខ្យាតណាប់ហាលថ្ងៃវាមកដូចជាតាអាណាធ្វើសងខ្យាលមរះតាអើយមិនដាល់មិនតិចមកខាតអញ្ចឹងសងខ្យាលមរះតាអញហូបទៅអាឥឡូវចេះហើយបើវាចង់ស៊ីអាសងខ្យាលកាត់មកកង់ញាត់ស្គរញាត់ណែអឺដោងឯតែចំហុយទុកឲ្យវាលេបទៅវាទៅគួនទៅទៅគួនតណាប់ឆ្ងាញ់ចងប់ទៅគួនទៅគួននេះស្កោចលក់ស្កោសអានេះឯងយកទៅស្ងោមកពុះទៅស្ងោឲ្យដាក់ហាលឲ្យក្រៀមទុកវាចលក់ស្កោសស៊ីងាកងាកលោមីស្ទ័រញ៉ានមករកមកដល់ស្រុកខ្មែរឯងអើយថាអត់ហ៊ានឯងអត់មួយខ្ញុំខ្ញុំទៅយកយ៉ាងឯងនៅចាំកន្លែងពូលៀនយន្តហោះហ្នឹងហើយណាបើនិយាយសាយន្តហោះហ្នឹងឯងនៅចាំក្រោមយន្តហោះកុំឲ្យទៅណាចាំវិញគ្នាបានបានបានអំខ្ញុំខ្ញុំស្គាល់ពូម៉ាក់មួយខ្ញុំស្គាល់តាមទូរស័ព្ទនៅបរាំងវាមកលេងស្រុកខ្មែរវាបើកក្រុមហ៊ុននៅស្រុកខ្មែរមួយនិយាយតែឯងទៀតដេកលុយលុយអីគេគ្រឿងខ្ញុំទៅលើស្រុកខ្មែរទៅស្គាល់ដល់បរាំងណាណីនោះស្គាល់តាមទូរស័ព្ទតែមើលទៀតស្គាល់វាហើយខ្ញុំទៅខ្ញុំទៅចាំយកវាសិនតែខ្ញុំមកងឹតមុខមកឯងតែគុំស៊ីផងតែឥឡូវកុំឲ្យខាតយកតែស្ងោដាក់លហុងមកផ្លូនតែឯងជួយធ្វើហ្នឹងតាស៊ីដល់ខ្ទេចក្រៅអ่ะតើប្រូចចេញពីសុកពេងអពុកម្ដាយកាត់កាល់ខ្ញុំចោលប្រូខ្ញុំបោកគេមនុស្សច្រើនពេកបោះប្រាស់គេហ្នឹងណាឥឡូវគេចង់ចាប់ខ្ញុំរត់ចេញលឿនទៀតភៀសខ្លួនណាឥឡូវមកដល់សុកម៉ែអត់មានផ្ទះនៅអត់មានការងារទៅអត់ស្គាល់អ្នកណាសោះធ្វើម៉េចអោះស្គាល់ម្នាក់គត់ឈ្មោះអាក្រឿនតែអដែលជួបឯងស្គាល់តែតាមទូរស័ព្ទរាវីណែណាបាត់ឃើញមកអឺដល់សុកម៉ែតរការោស៊ីតែគេមកជារោស៊ីឯងជិះធ្វើការអត់ណារែអងមកដល់ទេអាប្រាំងហ្នឹងងានណារែអីសង្ស័យអានឹងណាទេអាឡូសំឡាញ់មកដល់នៅអាឡូគ្រឿនមែនហ្នឹងហើយខ្ញុំនៅចាំកន្លែងពលិញយន្តហោះចាត់ឯងមកនៅហ្នឹងហើយគ្រឿនមកលឿនមានចៅចង់ប្លាំងខ្ញុំលឿនមកអីគោចុះភ្លាមចៅប្លាំងភ្លាមអាអាឡូគ្រឿនណែណាអញខ្ញុំខ្ញុំចាំសម្លេចឯងនៅក្រោមពលានយន្តហោះពលានយន្តហោះនៅឆ្ងាយខ្ញុំចាំទុកទឹកខ្ញុំចាំនៅអាកាសយានដ្ឋានឡូហ្ឡូហាអាគ្រឿនហ្នឹងឯងមែនមកសម្លេចឯងមែននេះខ្ញុំនេះហើយនេះយ៉ានយ៉ានយ៉ានឡូឡូហ្នឹងឯងនេះហើយនេះអូអាហ្នឹងមែនឃើញហើយឃើញហើយនេះមកពលានយន្តហោះហើយមកជួយរីសូទៀបមក
มันล้างไว้ยาช่วยจะแก้น้ำชูด้วยจึงยานกล่าวโชว์ยานไอ้มองสกุลไม้หรือทำออกบ้ากรมพลสกุลไม้นั่งไงมองบ้ากรมพลเจ๊เตรียมเคลื่อนท่ากรมพลมีนกรุบมุกไอ้หนึ่งสกุลไม้มีนกรุบมุกไปจอลมามุกเตี้ยอัตวันมีนเต้กรมพลไอ้เก้กรมพลไอ้เก้เตรียมเคลื่อนท่าหนึ่งสกุลไม้มีเนี่ยตัวบนตัวเตียนจันดอชนี่เครื่องมีนกำหนดมุ่ยบ้ากรมพลส้มเตียนกระมังส้มเตี้ยนในตัวมวนเกตอ๋อจะมาสกมายบ้ากระมังส้มเตี้ยนเลยนั่งไงกินเนื้อเมียนเลยปรางเลยส้มเตี้ยนเลยสกมายเมื่อสู้นะแต่เป็นส้มเตี้ยนมันประกาศจูดได้ไปยกกินเนื้อวัดมองโอ้ยเข้าไหมนะจะแน่นร้อยเป็นนายร้อยจานมินบอกกันเลยไอ้บอกสักฮะกรุ๊ป